ថាខ្ញុំស្គាល់បងប្អូនជនជាតិពូនងជិត30ឆ្នាំអត់ចេះនិយាយភាសាពូនងតាមពិតដោយសារយើងជួបគ្រួសារច្រើនមានចរាយមានស្ទៀងមានក្រឹងមានទំពួនមានថ្មូនមានបាទមានច្រើនដែលតែខ្ញុំមិនអាច កតនយុដងគេលែមួយមកច្រោះឯតាបំណងគេយកឡាគឹបលែគេបាយឆ្នាំឡៅទេកាលណាបែឡងដែរយកគឹបមុខឡៅហើយបំណងញឹមងាន់នំប្រែណាគឹបគេអុកមកអាប់អាប់បលប្រឯងគេបំណងជ្រាយគេបំណងអឺវ៉ាន់គេបំណងឯងបំណងណាគេគឹបមកគេគិតអស់អុកណៅហើយជាឡាកតុមកទូទៅ បាទអឺយើងបាននាំដំណឹងល្អពីព្រះយេស៊ូវទៅដល់ប្រទេសកម្ពុជាហើយនិងរដ្ឋាភិបាលប្រទេសកម្ពុជា ត្រែដងហេនគេញត់នៅអឺងយនៅច្រោះនៅតាត់មកពីតែគេទិញព្រោះខ្លួនណាវាអត់បាក់គិតដល់នៅច្រោះមក សម្ដេចហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រទេសយើងលោកបានផ្ដល់កិត្តិយសមកសម្ពោធព្រះវិហារកេតសេមីនីព្រៃឈរកំពង់ចាមបាទ អឺត្រែដងហេនគេឡាប់ជាប្រាស់គេគេដងអឺផ្ដាច់អឺនាយករដ្ឋមន្ត្រីហ៊ុនសែនបាក់គេឡាប់ដងញោមដងនកណារហេនបើឡាប់ជាប្រាស់តាព្រៃសតាមពុកចាម យើងអរគុណដល់ព្រះជាម្ចាស់ដែលដំណឹងល្អពីព្រះយេស៊ូវទៅដល់ភូមិនៅតាមជនបទហើយនឹងទៅដល់ថ្នាក់ដឹកនាំប្រទេសដែរ រៀលអកប្រាស់ដងដូចប្រាស់អត់ហេនវឹកលែដល់ម៉ែមហាតតាបនងាយដាស់អឺមលអកបានបនងាយបនតិចហេនវឹកគេវឹកដងតាត់មកបនបាញ់ប្រាញ់មកបងការតំនៅ បាទអឺនេះជារូបថតលោកគ្រូចូលស្រមគុំដែលអញ្ជើញទៅប្រទេសកម្ពុជាឆ្នាំ90 1990 អាជាងនាំរូប ជាមួយគ្រូមនីវ៉ាន់ ចូល ចូលសរមគុំ ចូលសរមគុំ បាទ គេឲ្យមកលោកគ្រូមនីវ៉ាន់ បាទគាត់កាលនោះគាត់ជាប្រធានរបស់គ្រីបរិស័ទមណ្ឌលអខ្មែរនៅសហរដ្ឋអាមេរិក អនុប្រណាបាំងជាប្រយបាជាពងច្រោះតាមពីពីមី បាទមានឯកសណ្ឋានដូចជាទាហាននោះគឺរូបខ្ញុំហើយបាទ អេឆប់អោតាអោកាណាណាជាគប់ហើយ បាទអរគុណដល់ព្រះដែលខ្ញុំបានទទួលជឿដល់ព្រះយេស៊ូវបាទបំរើមកដល់ឆ្នាំនេះគឺជាឆ្នាំទី38ដែលយើងទទួលបានព្រះ លោកបាញ់ប្រាស់ដល់ជ្រេបាញ់ប្រាស់គឺលោកមកការបាញ់ប្រាស់ដល់បាននុកដើមការទៅតារាគេបាយឆ្នាំឡៅហើយ អឺលោកគ្រូចូលស្រមគង់បានរៀបចំរចនាសម្ព័ន្ធសម្រាប់គ្រីស្ទបរិស័ទមណ្ឌលអខ្មែរនៅប្រទេសកម្ពុជាឆ្នាំ1993 អើលោកអឺឆ្នាំទេសូមជុំណាបាំងគេរាប់សំចាប់បានដែលគ្រឿងការបោហេនតាមពីខ្លួនតាមវ៉ៃ រូបថតគាត់ឈរកណ្ដាលគេនៅក្នុង7នាក់ហ្នឹងឈរកណ្ដាលគេគឺលោកគ្រូយងសុតជាប្រធាននាយកគ្រីស្ទបរិស័ទមណ្ឌលអខ្មែរ ជ្រេតាងូលដល់ជ្រេបាំងជាងលោកគ្រូឈុតបាំងជាងអឺប្រយជាឡាប្រយមកដល់នោះនេះណាចាប់តែមួយណា រូបថតជាប់គាត់នៅខាងស្ដាំដៃគឺលោកទាសឿមជាអនុប្រធានរបស់គ្រីស្ទបរិស័ទមណ្ឌលអខ្មែរ ជ្រេបដាស់ដល់ជាងអឺផជាងឡាអឺនៅកែគឺការបាតាមគឺ ហើយរូបខាងរូបខាងឆ្វេងគឺជារូបខ្ញុំជាអគ្គលេខាធិការគ្រីស្ទបរិស័ទមណ្ឌលអខ្មែរកាលឆ្នាំ93 អឺបើចៅដល់រូបគឹបគឹបជាងបលកលការអំគឺការណា ហើយមានលោកគ្រូចាស់ទុំជាគណៈកម្មការជាសមាជិករបស់គណៈកម្មការនយោបាយដែលមកពីខេត្តកំពតខេត្តបាត់ដំបងហើយនិងទីក្រុងភ្នំពេញ គេរងគេអត់មកចូលមកណាគេបបាក់តាមខេត្តឯងកំពតជារងគេអត់រត់តាមភ្នំពេញនោះណា ការដែលយើងរៀបចំគណៈកម្មការនយោបាយនោះពេលនោះយើងមានក្រុមជំនុំ15 15ក្រុមជំនុំនៅក្នុងប្រទេសកម្ពុជា ក្នុងនេះណាហេតុចាប់នៅតាមគឹងកានណាជាឡាដងគឹងកានណាជាឡាតាមណាគេចិត្តមកប្រាប់អអឺញឹមមកច្រោះទៅញឹមប្រាស់ទៅ ហើយនេះជារូបថតថ្មីនៅក្នុងពេលសន្និបាតបាទឆ្នាំមុនហើយសន្និបាតពីខែ5បាទខែ5បាទ ជាអារម្មណ៍រូបរូបអាជារូបណាំមហេគេជប់អា បាទ ណាំខែ5 បាទមានលោកគ្រូរួមចម្រើនជាប្រធាន ជ្រាណាំទេរួមចម្រើនកំជាងប្រយ ហើយខ្ញុំនៅបន្តពីគាត់ អឺ លោកប្រធានបាទ គឹបជាងផង បន្តពីខ្ញុំមានរូបលោកញាភិរមគ្រូញាភិរមជាអគ្គលេខាធិការ ជាងគឹបដល់លោកណាំទេជុភិរមបងជាអឺណាំ សេចក្ដីអគ្គលេខាធិការ អឺបងជាណាំកំកល ហើយមានលោកគ្រូគ្រីសតសុគ្រីសុគ្រីជាហិរញ្ញិកបាទ អឺណាំទេសុគ្រីបងជា គាត់នៅភ្នំពេញបាទ បងគាត់ថាភ្នំពេញ ហើយលោកគ្រូម៉ែនពុធីមកពីកំពង់ចាមគាត់ជាភូមិប្រធានភូមិភាគនៅខាងបូព៌ា គ្រូម៉ែនវុធីបងដែរជាងមលបាក់អឺហ្គរបាក់បា បាទលោកគ្រូ ក់ហ្គរ ឈុនម៉ៅមកពីភូមិភាគពីយកមានដីបាទភូមិភាគមានដីបាទ គេលោកគ្រូឈឹមម៉ៅ មកពីភូមិភាគ បង្កើតបាក់ហ្គរដល់ លោកគ្រូទីងធឿនមកពីរតនគិរីជាភូមិភាគអេសាន គេលោកគ្រូទីងខនបង្កើតបារតនគិរីបងជាមលអឺបាទ នៅក្នុងប្រទេសកម្ពុជាយើងបានចែកជា4ភូមិភាគ គេតំពេលខ្លួនគេតបាក់បែតុកបែប៉ុនតុកប៉ុនភូ ឥឡូវនេះយើងមានក្រុមជំនុំ300ក្រុមជំនុំ យ៉ាបារីហើយគេប៉ុនរហៀងបែរហៀងបែរហៀងញប្រាស់ យើងអរគុណព្រះពីយើងចាប់ផ្ដើមមាន15ក្រុមជំនុំឥឡូវនេះយើងមាន240ក្រុមជំនុំជាក្រុមជំនុំរៀបរយហើយនឹង60ក្រុមជំនុំជាក្រុមជំនុំអត់ទាន់រៀបរយអញ្ចឹងសរុបយើងមាន300ក្រុមជំនុំបាទ240ជាក្រុមជំនុំដែលបានរៀបរយហើយបាទ អឺបែរហៀងប៉ុនចិត្តណាញប្រាស់ណាដែលអឺគេញប្រាស់ដែលគេជាងជាជាងបាស់ហើយគេតំគេប្រៅចិត្តញប្រាស់ណាផងគេអាប់អស់នឹងរឿងបាទ ហើយយើងបានដូចជាចែកគ្នាបំរើលោកគ្រូរួមចម្រើនជាប្រធានក៏ធ្វើកិច្ចការងារសម្រាប់ពីរភូមិភាគនៅខាងនិរដីហើយនិងពីរយប់មានន័យថាពីខេត្តព្រៃវែងខេត្តសៀមរាបមកមកខាងពោធិ៍សាត់កោះកុងបាទដូចយើងបាទមកជំរាបប្រទេសទៀតនៅខាងកើតដែលមានជនជាតិច្រើនចម្រុះខ្ញុំជាអ្នកទទួលខុសត្រូវបាទយើងចែកគ្នាបាទ គេគេណាំទីហើយ រួមចម្រើនជាប្រធានបាទ គេណាំទីរូបចម្រើនអង្គវិញបាស់ទីដល់ជាលគូបាស់ខេត្តចិត្តចិត្តទឹមចិត្តជៀមរាបចិត្តជ្រា បាទយើង ជ្រាណាំទីហេកុយអាអបវិញបាស់អុកបាចិត្តលើអាចិត្តបាបលអុកបលភ្នំអេងអេងជាបាស់អាជាប៉ាំ ដូច្នេះការបម្រើយើងចែកគ្នាបម្រើដោយសារយើងមិនអាចទៅទាំងអស់គ្រប់កន្លែងឆ្ងាយឆ្ងាយបានទេប៉ុន្តែយើងចែកគ្នាសម្រាប់បម្រើ ជ្រាដល់កាលណាជាហេតុបាក់ណាយឡាអេងកុករីពូជួយអស់ទោះឲ្យព្រិះហាន់អត់លុកជាតបាក់ បាទសូមទោសរូបថតអំបញ្ញមិញយើងចង់ប្រាប់រូបថតបាទមានលោកគ្រូ David Manfred លោកគ្រូលោកគ្រូ Manfred ជាប្រធាន CC នៅក្នុងប្រទេសកម្ពុជាបាទ អឺអ្នកយើងរូបអឺលោកគ្រូបញ្ញរ៉េត គ្រូ Manfred លោកគ្រូ Manfred ណាអឺបងជាងប្រយ ហើយទាំងអស់គ្នាបានស្គាល់លោកគ្រូនឹងហើយ ហើយដល់ជិះបងគ្រូ Manfred បាទគ្រូ Manfred ហើយគ្រូ Man បាទនេះជារូបភាពដែលនៅក្នុងប្រទេសកម្ពុជាយើងមានការជួបជុំគ្នាមួយឆ្នាំម្ដងមួយឆ្នាំម្ដងជាមួយនឹងអន្តរសាសនាមានសាសនាពុទ្ធសាសនាអ៊ីស្លាមហើយនិងគ្រិស្តសាសនា ជាអាដងនៅហេនតមប់តាមទូណាំទៅជាអាប់នៅច្រោះតាមពីជួនគេនៅច្រោះឯងដងជាឡាប់ញូតទូណាំទៅ ហើយយើងបានអញ្ជើញលោកគ្រូចាស់ទុំមកពីខាងមណ្ឌលគិរីមកពីរតនគិរីបាទមកពីក្រចេះបាទយើងចូលរួមបាទទាំងស្ទាបទាំងក្នុងបាទ នងរកំហេនគេ mời năm tây là Cambodia và ចេះបាទទាំងត្រែងបាទអំដុកទីnăm tây นั้นហាត់គេបញូ បាទដូច្នេះនៅក្នុងកម្មវិធីគឺមានថ្នាក់ដឹកនាំគឺនាយករដ្ឋមន្ត្រីចូលរួមសម្ដេចហ៊ុនសែនឬក៏សម្ដេចសខេងជាឧបនាយករដ្ឋមន្ត្រី បាទដងគេទៅដងជាអត់ទៅបឺនៅគេដងនំបែបញ៉ាំលើហ៊ុនសែនជាសខេងអង្គឡាប់ញូបុញូនោះណា អឺនេះជារូបថតការខួប100ឆ្នាំបាទសម្ដេចហ៊ុនសែនបានចូលរួមជាកិត្តិយស អាដងហេនបើកាគិតតាមគេនៅត្រង់ពីខ្លួនតាមទូគាត់ណាំមកណាដងគេបលបាទអាទីពូហាត់បលហ៊ុនសែនណាឯពូឯតាមតាមតាមទូណា អឺដំណឹងល្អពីព្រះយេស៊ូវតាមរយៈបាទគណៈនិកាយ CMA បានចូលទៅប្រទេសកម្ពុជាកាលពីឆ្នាំ1923 នៅត្រង់គេមើលតាមពីខ្លួនតឹងបាទបល CMA 1923 អាដាមទូគាត់ជំរាំងអឺគេមកបែ បាទដូច្នេះយើងធ្វើកម្មវិធីនេះគឺឆ្នាំ2023មានន័យថាខួប100ឆ្នាំ គេហេនបើនៅតាមបែបបែគេតាមទូរៀង បាទយើងបានធ្វើកម្មវិធីខួបរំលឹកខួប100ឆ្នាំនៅក្នុងនិកាយ CMA យើងបាទណា អាហេនបើតាមគេតាមទូរៀងណាំកាគិតគេបល CMA ហេគេហេនៅត្រង់តាមពីទូ បាទនេះជារូបថតរបស់ខ្ញុំដែលខ្ញុំបានបម្រើប្រទេសជាតិយើងបានទទួលអឺរឿងអិសរាជយុបាទអត់ដឹងបាទ អឺគឺអាដងតំណការគិតតបែអឺតំបញ្ញលើគឺអាគិតគេយល់ដល់ហូជឿគេគេរៀបទៅដល់ ជឿង បាទអរគុណដល់ព្រះដែលយើងបាទបាននាំដំណឹងល្អចូលទៅជ្រៅនៅក្នុងរដ្ឋាភិបាលផងហើយយើងមានកិច្ចការបម្រើព្រះហើយបម្រើប្រទេសជាតិផងយើងបានទទួលការសរសើរពីថ្នាក់ដឹកនាំជាតិមានសម្ដេចហេងសំរិនមានសម្ដេចហ៊ុនសែនបាទ អឺលោកពេញប្រាស់ដល់អានហេនគេយកមកគេជឿដល់ច្រោះស្រីដល់ណាគឺគេបើការពឹសដឺអាដល់ច្រោះអាទឹកបាទបលការតំញលើកាត់ហ៊ុនសែនរីសោខេអាសេសំរិនរីអំបានគិតរីគេពុទ្ធដល់អាប់ឡាំដុំដល់ពីខ្លួន អឺបាទនេះបាទជាមួយនឹងសម្ដេចរណឫទ្ធិ អឺណែដុកកាយណារីគេស្ដេចរណឫទ្ធិកំ យើងកិច្ចការទាំងអស់នេះខ្ញុំមើលទៅដូចជាអំនួតប៉ុន្តែគ្រាន់តែចង់ប្រាប់ថាយើងបានចូលរួមចំណែកបម្រើហើយនឹងនាំដំណឹងល្អចូលជ្រៅទៅក្នុងរដ្ឋាភិបាល trong đầu cũng gọi là ta phù ngày hào nhưng mà ngăn năm thời lệ đó thì do cái nào mà cái gọi nào trở là tất tầm bol can công công